សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដាយខ្ញុំអាឡូយ៉ូណាអត្តបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាតារាចម្រៀង King Sorya សំងំរស់នៅកម្ពុជាមិនទាន់ទៅបរទេសវិញដោយសារតែមូលហេតុនេះ ជាការប៉ុណ្ណឹងដែលរំលឹកដល់សិល្បៈករណីជើងចាស់ចំនួនមុនជឿជាក់ថាប្រិមិត្តច្បាស់ជានៅចងចាំជាក់ជាមិនខានអ្នកនាងគីងសូរិយាដែលជាតារាចម្រៀងមានទឹកដមពីរោះដូចទៅនឹងតារាចម្រៀងស្រីចំនួន15រ៉នក្រោយចប់ពីសង្គ្រាមដ៏សែនខ្មៅងងឹតរបស់ពួកខ្មែរក្រហមអ្នកនាងគីងសូរិយាបានចាក់ចេញពីប្រទេសខ្មែរទៅរស់នៅសហរដ្ឋអាមេរិកហើយក៏បានសាងគ្រួសារនៅទីនោះយ៉ាងមានសុភមង្គល ជាស្ដែងផងនេះនោះបន្ទាប់ពីកំឡុងឆ្នាំ2017តារាចម្រៀងរូបនេះក៏បានវិលត្រឡប់មកបើលើទឹកដីកំណត់របស់ខ្លួនវិញដោយហេតុថាប្រទេសខ្មែរមានការរីចម្រើនទំនើបស៊ីវិល័យជាពិសេសវិស័យសិល្បៈហាក់ជាមានសន្ទុះឡើងវិញគួរជាទីមោទនៈដែលអាចឲ្យតារាស្រីរូបនេះបន្តអាជីពរបស់ខ្លួនបានជាមួយគ្នានោះបន្ទាប់ពីបច្ចេកញពីទឹកដីអាមេរិកបាទ វិលចូលមករស់នៅលើទឹកដីកំណត់នៅនាងគីងសូរិយាហើយបីដូចជាបាក់ក្តាប់បានទីផ្សារសិល្បៈខ្លាំងដដែលប្រកន្លងមកមិនថាកម្មវិធីកំសាន្តល្បីៗសុសង្ឃទៅមានវត្តមានអ្នកស្រីចូលរួមមិនដែលដាច់នោះទេប្រតែបាទចាក់ចេញពីអាមេរិកមកស្រុកខ្មែរអរិយាពេលជាយូរឆ្ងាយប្តីនឹងកូនក្នុងនោះមានមហាជនជាច្រើនតែងតែបាទសួរសំណួរទៅកាន់អ្នកស្រីថា តើអ្នកស្រីនៅស្រុកខ្មែររហូតឬយ៉ាងណាទន្ទឹមនឹងសំណួរបាពីមហាជនតែងសួរដូចនេះកាលពីពេលថ្មីៗតារាចម្រៀងបាទទឹកដមផ្អែមបាពីរស់រូបនេះក៏បានបង្ហាប់តាមខមមិននៅលើកាណេនី Facebook របស់ខ្លួនថាចាស់បងប្អូននៅច្រៀងហៅថតចម្រៀងថ្មីៗបងប្អូនថ្មីពីរស់បាទសំទោសបងប្អូនបាទថ្មីៗពីរស់បងបង តាមរយៈខមមិនឆ្លើយឆ្លងនេះសបញ្ជាក់ឲ្យឃើញថាតារាស្រីជើងចាស់រូបនេះប្រហែលអាចរស់នៅក្នុងស្រុកខ្មែររយៈពេលយូរដែលហេតុបាត់ថាបាទជាប់ការងារសិល្បៈដែលនាំឲ្យរូបគាត់វិលទៅអាមេរិកបាទបានបាទចឹងសម្រាប់អត្ថបទព្រមានិកមានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទគិតសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរួមមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា